បងនេះក្បាលជា XM18S បាទនេះ XM18SE បាទក្បាលជាដូចនេះបាទបិទហើយដកចេញចូលបានទៀតបាទដកចេញចូលបានទៀតហើយមានបាទគាត់ណា XM18SE នេះមានកុងតាក់ដក3ដែលមានមុខងារសម្រាប់បិទបើកសំណើមកម្ដៅនិងពន្លឺនិងកុងតាក់បិទបើកភ្លើងចូលទាំងស្រុងបាទទាំង L ទាំង N ណាបាទបងរូបរាងបែបនេះហើយមួយទៀតសតបាទជានេះគឺដូចបាទក្បាលជា XM បាទ18ទាំងស្រុងតែម្ដងបាទដូចគ្នាហើយខ្ញុំមានវីដេអូមកចប់ផងដែរបាទហើយខ្ញុំលក់អានេះទៅវាដោយសារវាតម្លៃខុសគ្នាបន្តិចបន្តួចបាទតែបាទជានេះមានមុខងារកំណត់បាទការភ្ញាស់តាមប្រភេទពងបក្សីបាទអញ្ចឹងមានបាទមន់ទាកងានបាទសត្វប្រភេទរលកចាប់ព្រៀបក្រួចទៀតនិងមុខងារភ្ញាស់ទូទៅបាទភ្ញាស់ទូទៅបានទៀតបងណាបាទអញ្ចឹងខ្ញុំសូមបាទបង្ហាញវីដេអូ unbox ខ្លីៗបែបនេះបាទវីដេអូនេះអត់មាននិយាយពីការតបណ្ដាញទេតែខ្ញុំមានវីដេអូមួយទៀតមុនហើយខ្ញុំផុសរួចហើយបាទក្នុង YouTube និងក្នុង Facebook គឺនិយាយអំពីបាទប្រព័ន្ធបណ្ដាញខ្សែភ្លើងរបស់បានជាទាំងស្រុងបាទគឺមានរួចហើយណាខ្ញុំនឹង share ជូនបងទាំងស្រុងចូលបងចាប់អារម្មណ៍បាទជានេះដែលជាក្បាលជាជំនួសឲ្យ XM18 ទាំងស្រុងតែម្ដងគឺបាទតម្លៃក៏ល្អទៅទៀតហើយទិញពីបាទរោងចក្រធំហើយសិតតែក្បាលជាដែលគេធានាគុណភាព high quality ណាបាទគុណភាពខ្ពស់ high quality បាទបាទនេះបងនេះបងនេះបាទថតជូននេះស្អាតណាស់បាទមមបាទទៅ unbox បងមើលប្រអប់រៀបចំគេមកចុះបាទបាទប្រអប់គេធ្វើស្អាតណាស់បាទសិពីបច្ចន់អត់ដាក់មកកនេះរកគ្រាន់តែរុំថង់នេះមានប្រអប់គេនោះមានប្រអប់ក្រដាសចេះហើយបាទប្រអប់ក្រដាសចឹងហើយថែមណែស្នោជុំវិញបែបនេះទៀត។